បោសាតូធឿនធេរានៅតែខ្លាំងដាក់ធាគោមួយកែងបណ្ដាលឲ្យឈប់ត្រឹមទឹកទី4បងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងធាគោដែលត្រូវបានគេស្គាល់ថាគឺជាកីឡាករមកពីប្រទេសប្រេស៊ីលដែលជាម្ចាស់ខ្សែក្រវ៉ាត់មកពី3ស្ថាប័នលំដាប់ថ្នាក់ពិភពលោកកីឡាករធាគោគឺធ្លាប់មានប្រវត្តិប្រកួតទទួលឈ្នះជាបន្តបន្ទាប់នៅលើពិភពលោកសូម្បីតែការប្រកួតនៅក្នុងប្រទេសកម្ពុជានៅពេលកន្លងទៅក៏ធាគោទទួលបានភាពជោគជ័យយ៉ាងខ្លាំងនៅក្នុងពេលថ្មីៗនេះការប្រកួតនៅខេត្តស្វាយរៀងជាមួយនឹងកីឡាករធឿនធេរាបង្កឲ្យកីឡាករធាគោគឺត្រូវបញ្ឈប់ត្រឹមទឹកទី4ដោយសារតែកីឡាករធាគោគឺត្រូវបានចូលពុះកែងពុថៅដៃរបស់ធឿនធេរាស្រដៀងទៅនឹងសៃយកដែរដែលត្រូវបានបញ្ឈប់ត្រឹមទឹកទី4នៅចុងទឹកនៅពេលដែលធាគោមិនអាចបន្តការប្រកួតទៀតបានករណីនេះបង្កឲ្យមានការភ្ញាក់ផ្អើលនិងកោតសរសើរយ៉ាងខ្លាំងចំពោះធឿនធេរានៅតែធ្វើបានយ៉ាងល្អជាពិសេសកំដាប់ដៃមួយមួយខ្លាំងខ្លាំងរបស់ធឿនធេរាបានធ្វើឲ្យកីឡាករចាស់វស្សារូបនេះត្រូវបានចាញ់ធឿនធេរាត្រឹមទឹកទី4ក្រោយពេលដែលត្រូវបានអញ្ញាកណ្ដាលបញ្ឈប់នៅពេលដែលធាគោមានលក្ខណៈនៃករណីគឺมันអាចបន្តការប្រកួតទៀតបានរហូតមកទល់នឹងពេលបច្ចុប្បន្ននេះធឿនធេរាគឺកំពុងតែរងនឹងការកោតសរសើរយ៉ាងខ្លាំងជាមួយនឹងសមត្ថភាពក្រោយពេលដែលទទួលបាននៅខ្សែក្រវ៉ាត់លំដាប់ថ្នាក់ពិភពលោក IPCC នោះយ៉ាងណាក៏ដោយដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានការប្រកួតដណ្ដើមខ្សែក្រវ៉ាត់របស់ធឿនធេរាជាមួយនឹងធាគោកាលពីរាត្រីយប់ថ្ងៃទី11ខែកុម្ភៈឆ្នាំ2023នេះពិតជាបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាពិសេសធ្វើឲ្យ Fan ជាច្រើនមិនឲ្យខកចិត្តនោះទេសូមជម្រាបបន្តិចផងដែរថាធឿនធេរាគឺជាកីឡាករជើងខ្លាំងដែលជាកូនសិស្សរបស់លោកគ្រូអេពូថងហើយក៏ជាម្ចាស់ខ្សែក្រវ៉ាត់ Thai Fight ផងដែរនៅក្នុងពេលថ្មីៗនេះការប្រកួតនៅពេលដែលមានការរៀបចំឡើងដោយ Work នៅក្នុងប៉ុស្តិ៍ទូរទស្សន៍ Town នៅក្នុងនោះផងដែរអ្នកឧបត្ថម្ភធំគឺដោយភេទជ្ជៈ Work នោះគឺឥឡូវនេះបាននាំឲ្យធឿនធេរាគឺដណ្ដើមបានខ្សែក្រវ៉ាត់លំដាប់ថ្នាក់ពិភពលោកគឺប្រភេទ IPCC ថែមមួយទៀតដែលបង្កឲ្យមានការកោតសរសើរយ៉ាងខ្លាំងដោយលើកឡើងថាគឺលោកធឿនធេរាអាចផ្ដួលគូប្រកួតជាពិសេសធាគោដែលគឺជាបងធំចាស់វស្សាដែលធ្លាប់មានការប្រកួតរាប់រយដងហើយឈ្នះមិនដែលចាញ់នោះប៉ុន្តែនៅក្នុងពេលថ្មីៗនេះស្រាប់តែធាគោត្រូវបានចាញ់ធឿនធេរានៅក្នុងទឹកទី4តែម្ដងក្រោយពេលដែលมันអាចបន្តការប្រកួតទៀតបានករណីនេះបង្កឲ្យមានការផ្ទុះផ្អើលយ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែរនៅពេលដែលឃើញធឿនធេរាទទួលបានភាពជោគជ័យនៅក្នុងការប្រកួតនៅរាត្រីយប់ថ្ងៃទី11ខែកុម្ភៈឆ្នាំ2023នេះហើយទទួលបានការឧបត្ថម្ភជាបន្តបន្ទាប់អំពីបងប្អូនឯកឧត្តមលោកជំទាវសូមជម្រាបផងដែរថាធឿនធេរាបានទៅចូលរួមប្រកួតនៅក្នុងខេត្តស្វាយរៀងនៅពេលថ្មីៗនេះដោយការប្រើប្រាស់នៅធម្មភិកចាដែលបង្កឲ្យមានការកោតសរសើរយ៉ាងខ្លាំងថាធឿនធេរាយីអនឡាញក្រិតតែម្ដងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like